បាទជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនអ្នកគ្នាបាទសូមស្វាគមន៍មកកាន់កៅអីតម្រុយបាទនៅក្នុងថ្ងៃទី28ខែ11ឆ្នាំ2025តោះពុកម៉ែបងប្អូនបាទមុននឹងជួយដល់ការនៅលេខតម្រុយថ្ងៃថ្មីហ្នឹងបាទហើយមានក៏សូមចិត្តពុកម៉ែបងប្អូនយើងបាទជួយចុច like បាទ subscribe បាទក៏ជា comment ហេងហេង168បាទដើម្បីយកលេបយ៉ាហេងបាទនៅក្នុងថ្ងៃថ្មីទាំងអស់គ្នាផងដែរបាទដល់ត្រូវជាថ្ងៃទី28ហ្នឹងបាទតោះដូចសពរដងចឹងពុកម៉ែបងប្អូនបាទមានចាការឲ្យលេខតម្រុយថ្ងៃថ្មីមានក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនយើងបាទទៅមើលបាទក៏ដូចទឹងតនៅតម្រុយថ្ងៃចាស់សិនបាទការថ្ងៃទី27ហ្នឹងបាទយើងចង់ដឹងថាលេខណាខ្លះចូលឬក៏លេខណាខ្លះមិនចូលពុកម៉ែបងប្អូនតោះឥឡូវយើងទៀងទាត់ម៉ោង4និងម៉ោង6បាទពីច្រើនគឺលេងមានអឺមានគឺលេងម៉ោង4និងម៉ោង6តោះទៅយើងមើលម៉ោង4ទាំងអស់គ្នាបាទឆាប់បានដាក់តម្រុយថ្ងៃថ្មីតោះម៉ោង4ហ្នឹងឃើញថាបាទលេងតម្រុយមានហ្នឹងគឺបានតែក្បែរក្បែរទេបាទគឺមានលេង86 65 37 94លេខតូចណាបាទគឺយើងឃើញថា37វាមក36បាទប្រហែលយើងអាចមើលបានបាទនេះសាមានលេខ37វាមក36និង33បាទតែគឺយើងអុកខ្ទង់គឺយើងអុកខ្ទង់30អញ្ចឹងយើងចូលបានអុកខ្ទង់2ប៉ុស្តិ៍ដែរបាទហើយមានសូមបញ្ជាក់បន្តិចបាទមានសូមបញ្ជាក់ទេបាទខែមានគឺតម្រុយបាទមិនមែនថាលេខច្បាស់ដឹងតែចូលដឹងតែចំអី100%ទេពុកម៉ែបងប្អូនបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនយើងដែលស្រឡាញ់ចូលចិត្តបាទគេអាចយកទៅលេងបានអត់មានអបខំទេបើអត់ស្រឡាញ់ទុកនៅហ្នឹងហើយតោះហើយស្រាប់អឺខ្ទង់កៅមានខ្ទង់កៅស្រាប់កៅគឺមានលេខ94ហើយវាមក95 91ម៉ែបងប្អូនអាចមើលបានបាទឆិតឆិតពុកម៉ែបងប្អូនអើយបាទលេខយើងឆិតឆិតរហូតហ្មងតោះឥឡូវយើងមើលតែប៉ុណ្្នឹងបានហើយយើងទៅផ្ទៀងតដល់ម៉ោង6ទាំងអស់គ្នាតោះហើយនេះម៉ោង6ម៉ែបងប្អូនបាទគឺរឿងពុំមានយើងឃើញទៅបាទយើងបានចូលអុកតុង30ទៀតហើយបាទចូលបានអុកតុង30ពណ៌ A បាទម៉ោង6ហ្នឹងបាទតោះដើមមានច្រើនទេបងប្អូនបាទ3លេខអីពុកម៉ែបងប្អូនអាច2លេខ3លេខអាចមើលបានបាទអញ្ចឹងអ្នកដែលលេងបាទលេខមួយសឹមវិញគឺដឹងណាបាទតោះឥឡូវមានធ្វើការបាទសូមធ្វើការបិទលេខថ្ងៃចាស់បាទដើម្បីដាក់លេខថ្ងៃថ្មីជូនពុកម៉ែបងប្អូនគ្នាហើយក៏សូមចិត្តពុកម៉ែបងប្អូនយើងបន្តិចម្ដងទៀតបាទហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលបានចូលមើលបាទនៅវីដេអូមួយនេះហើយបាទកុំភ្លេចបាទជួយឲ្យមេដៃបាទ subscribe ម្នាក់មួយទៅពុកម៉ែបងប្អូនបាទក៏ដូចជា comment ហេងហេង168បាទដើម្បីយល់លេបយ៉ាហេងទាំងអស់គ្នាពុកម៉ែបងប្អូនបាទតោះអឺសម្រាប់លេខតូច2លេខហ្នឹងបាទតោះអឺ2លេខហ្នឹងគឺយើងមាន69បាទចាំតិចពុកម៉ែបងប្អូនបាទទៅទៀតមានអ្នកបាក់ជូនតោះចាចាំតិចពុកម៉ែបងប្អូនបាទមានអ្នកបាក់ជូន69 43 27បាទនិង18ស្រាប់លេខតូចយើងបាទតោះពុកម៉ែបងប្អូនអាចមើលនៅខាងលើនឹងបានបាទគេមានដាក់ជូនពុកម៉ែបងប្អូនយើងបាទអឺស្រាប់ថ្ងៃទី28ម៉ែបងប្អូនអូអធិស្ឋានម៉ែបងប្អូនដាក់ថ្ងៃទី28ច្រឡំទៅសេថ្ងៃទី18តោះអធិស្ឋានបងប្អូនអីទេបាទតោះអញ្ចឹងពុកម៉ែបងប្អូនយើងអាចមើលបានហើយសម្រាប់លេខធំយើងបាទលេខធំយើងគឺមាន2គ្រាប់ដូចតរដងទេពីរលេខយើងមិនបាច់គុណទេពុកម៉ែបងប្អូនបាទគឺយើងគុណតែ3លេខទៅអឺស្រាប់3លេខដែរគឺយើងមាន946បាទ946ក៏ដូចជា167តោះនេះបាទពុកម៉ែបងយើងអាចមើលបានបាទលេខទាំង2លេខទាំង3លេខគេមានដាក់នៅខាងលើហ្នឹងហើយសម្រាប់អុកខ្ទង់ដែរបើគេយើងអុកខ្ទង់6ក៏ដូចជាអុកខ្ទង់10មានលេខអុកខ្ទង់6ទេដែរពុកម៉ែបងប្អូនបាទនៅស្រឡាញ់6មានជាអាចនឹងមកដែរបាទថ្ងៃស្អែកហ្នឹងណា6ហ៎តោះអុកខ្ទង់6ក៏ដូចជាអុកខ្ទង់10ពុកម៉ែបងប្អូនបាទអឺតោះចាំតិចបងប្អូនបាទមានបើកជូនណាអឺតោះខ្ញុំពុកម៉ែបងប្អូនគ្នាអាចមើលបានបាទគឺយើងអុកតុង6ក៏ដូចជាអុកតុង10ណាពុកម៉ែបងប្អូនបាទអញ្ចឹងបើសិនមានពុកម៉ែបងប្អូនយើងស្រឡាញ់បាទគឺអាចយកតលេងបានពុកម៉ែបងប្អូនបាទមានជុតបាញ់ហើយសំណាងល្អទាំងអស់គ្នាណាបាទហើយកុំភ្លេចបាទជាចុងក្រោយសូមចិត្តពុកម៉ែបងប្អូនបាទជួយឲ្យមេដៃក៏ដូចជា Subscribe Channel របស់មានម្នាក់មួយម្នាក់មួយផងបាទអរគុណច្រើនជម្រាបលាពុកម៉ែបងប្អូនទាំងគ្នាបាទ